បាទសួស្តីនៅក្នុងចំណុចនេះយើងនិយាយទៅលើកំហាប់ជាម៉ាស់កំហាប់ជាម៉ាស់បាទកំហាប់ជាម៉ាស់បើយើងឲ្យនិយមន័យថាជាបរិមាណយើងគិតជាម៉ាស់បាទនៃធាតុរលាយបាទនៃធាតុដែលរលាយនេះនៅក្នុង solution 1លីត្របាទនៅក្នុង solution បាទ solution 1លីត្រកាលណាយើងនិយាយលើ solution 1លីត្រមានទាំងមាត្រមាត្រធាតុរលាយនិងមាត្រនៃធាតុរំលាយបាទហើយរូបមន្តរបស់វាគឺកំហាប់បាទ CM យើងតាំងដោយកំហាប់ជាម៉ាស់ស្មើឲ្យម៉ាស់ចេះឲ្យមាត្ររបស់ solution បាទមាត្ររបស់ solution ដែលយើងអាចកំហាប់ជាម៉ាស់យើងអាចគិតជាក្រាមក្នុង1លីត្រក៏បានឬក៏ក្រាមក្នុង1ដេស៊ីម៉ែត្រគីបក៏បានហើយម៉ាស់យើងគិតជាក្រាមហើយមាត្រយើងគិតជាលីត្រឬក៏ដេស៊ីម៉ែត្រគីបបាទអញ្ចឹងយើងមកមើលឧទាហរណ៍គណនាកំហាប់ជាម៉ាស់នៃ solution ខាងក្រោមដែលនៅក្នុងនោះយើងស្គាល់ថា calcium chloride នេះមាន321 g ចែកឲ្យ1បាទដែលវារលាយទៅក្នុង solution លាយទៅក្នុងធាតុរំលាយសន្ទុះ solution ដែលមានមាត្រ 1.45 លីត្របាទអញ្ចឹងដើម្បីគណនាកំហាប់ calcium chloride គឺយើងត្រូវយកយើងសរសេរមក CM ស្មើឲ្យ M ចែកឲ្យ V បាទហើយយើងស្គាល់ម៉ាស់បាទ M គឺ321ហើយចែកឲ្យមាត្ររបស់វាមកគឺ 1.45 លីត្របាទអញ្ចឹងយើងនឹងទទួលបានកំហាប់ដែលជាម៉ាស់នឹងគឺ 2.21 គូនឹង10សេគុន12លីត្រក្រាមក្នុង1លីត្របាទចំពោះប៉ូតាស្យូមនីត្រាតក៏ដូចគ្នាដែរគឺយើងយក12នេះ 12.5 ក្រាមចែកឲ្យមាត្ររបស់វាគឺ 1.10 15លីត្របាទ 1.15 លីត្រយើងទទួលបាន 10.9 ក្រាមក្នុង1លីត្រដែលជាកំហាប់ជាម៉ាស់បាទសូមអរគុណ